ជំរាបសួរបងប្អូននេះគឺជាតម្លៃហាងឆេនមៀននៅថ្ងៃទី1ខែកញ្ញាឆ្នាំ2023ជាតម្លៃហាងឆេនមៀននៅដើមសັບដើមឆ្នាំតែម្ដងហើយវានៅចុងសប្ដាហ៍ថ្ងៃសុក្រជាថ្ងៃដែលបិទបញ្ចប់ថ្ងៃនេះយើងរងចាំរបាយការណ៍មួយសំខាន់គឺរបាយការណ៍ Nanfam Peru ដែលមានការផ្សាយចេញហើយវាជាតិន្ន័យមួយដែលគេរំពឹងទុកថាតិន្ន័យ Nanfam Peru នឹងមានភាពល្អប្រសើរករណីបើវាមានភាពល្អប្រសើរ ឬក៏មានផលវិជ្ជមានតម្លៃមាសនឹងអាចចុះទៀតបន្តិចតែបើសិនជាករណីដែលវាតម្លៃកណានវ៉ាន់ភេរ៉ូនេះມັນមានភាពផ្សារទេយើងនឹងឃើញថាតម្លៃមាសនឹងឈពទៅមុខហើយបច្ចុប្បន្នតម្លៃមាសបានបញ្ឈប់នៅក្នុងតម្លៃ1940ដុល្លារកាលពីមួយសមិញហើយដល់ក្នុងថ្ងៃនេះគឺតម្លៃមាសស្ថនៅក្នុង1942ដុល្លារនៅក្នុងមួយអោនបន្ទាប់ពីរបាយការណ៍ PCE ឬក៏របាយការណ៍អតិផរណារបស់សហរដ្ឋអាមេរិកនឹងវាមានភាពផ្សារដោយការរំពឹងទុកតែតែជាមួយនឹងរបាយការណ៍ CPI បងប្អូនតែទោះ នៅក្នុងការរំពឹងទុកនោះគឺគេ forecast គឺ4.2%ហើយបើ22ល្បាយការលើកមុនគឺ4.1%អញ្ចឹងបច្ចុប្បន្ននេះ core CPI វាធ្លាក់នៅក្នុង4.2%វាជាផលវិជ្ជមានតែមិនចេះអត់ពុលទេទៅដល់តណ្ណ័យនៃប្រដុល្លារប៉ុន្តែក៏វាមិនមានភាពប្រសើរដែរវាធ្លាក់នៅក្នុងការគេទូទាយឬក៏ការរំពឹងទុកសម្រាប់ PCE Price Index YoY actual គឺវាបាន3.3%ដូចជាការរំពឹងទុកដូចគ្នាដែរ มันមានផលប៉ះពាល់ប៉ុន្តែភាពប្រសានោះយើងឃើញថាកតាបាត់បង់ការងារនោះវាវាបាត់បង់ចេញការតាមជាងការដែលគេទូទាត់ទុកដែលគេទូទាត់នោះគឺមានរហូតដល់23 223,500កលែងប៉ុន្តែដែលដែលដែលបិទប្រកាសនោះគឺការបាត់បង់ការងារនោះវាមានត្រឹមតែ228,000កលែងទេអាចនិយាយថាចិត្តន័យមួយគួសសំឬក៏សំរុំផងដែរ តែបើយើងមើលពីអ្នកនាំពាក្យរបស់ Fed គាត់បាននិយាយឡើងតែអត់ទាន់ជាមួយនឹងការធ្លាក់ចុះនៃផលវិជ្ជមាននៃសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកគាត់បានបញ្ជាក់ពីម្សិលមិញកថាខណ្ឌទៀតដែរប្រទេស Stock នៅឡើងការឡើងរលាយទៀតណាបងប្អូនណាពីព្រោះគេអាចគេមានផលវិជ្ជមានច្រើនសម្រាប់ការយល់ឃើញពីព្រោះនៅក្នុងកំឡុងពេលដែល Soft Blending ឬក៏ការចោះអត្តពលនៃគោលយុទ្ធសាស្ត្ររបស់ធនីគណៈយើងអាចនឹងឃើញថា ក៏ពំដែងឬក៏អតិផរណាវាអាចកើតឡើងនៅក្នុងកំឡៃមួយដែលថ្លៃឲ្យໄວតើគេបារម្ភខ្លាំងប៉ុណ្ណាគឺការកើតឡើងខ្ពស់ដែលมันអាចទុបជាប់ប៉ុន្តែបច្ចុប្បន្នគឺអាចនិយាយថាសូសូល្មមល្មមតែលើកំជៃផ្សេងទៀតតែកតើក្នុងនឹងដែលគេបារម្ភខ្លាំងតែលើកំជៃលូនទិញផ្ទះ មានការឆ្លាក់ចោលក្នុងការស្នើសុំកម្ចីលូនទិញផ្ទះມັນមានមានភាពច្បាស់ដែរប៉ុន្តែវាស្ថិតនៅក្នុង high risk ដែរនៅក្នុងកម្រិតខ្ពស់ដែលអាចថាលូនពីមុនពីមុនមកវានៅក្នុងកម្រិតខ្ពស់ហើយប្រជាជននៅក្នុងសហរដ្ឋអាមេរិកសុំជំរាបតតឹងជាមួយនឹងសេដ្ឋកិច្ចបន្តិចបច្ចុប្បន្នប្រជាជននៅក្នុងសហរដ្ឋអាមេរិកជាពិសេសប្រជាជនដែលមានកម្រិតជីវភាពងាយរងគ្រោះឬក្រីក្រក្រមួយទីកគេហៅថាមលមោមយើងអាចនិយាយថាទូតាក៏ពុំតែមានបញ្ហាខ្លាំងតតឹងជាមួយនឹងបញ្ហាសេដ្ឋកិច្ចដែលអាចតែការត្រូវបង់ផ្សង នៅអត្រាការប្រាក់របស់ខ្លួននៃម ਾਨ កម្ចីមិនថាក្នុងកម្ចីក្រុងរុបភាពមួយណាទេគឺកំពុងតែមានបញ្ហាទាំងអស់គ្នាជាទូទៅបងប្អូនអ្នកនៅសហរដ្ឋអាមេរិកដីនៅក្នុងប្រទេសបណ្ដាអភិវឌ្ឍន៍ដីកំពុងអភិវឌ្ឍន៍ដីប្រទេសក្រីក្រដីគឺស្ទើរតែមានបំណងហុសហូលគេហៅថាបំណុលផ្ទះបំណុលរៀងៗខ្លួនតែយកមកអ្នកក្លាសណាសំពេញឡានអ្នកក្លាសណាសំពេញផ្ទះអ្នកក្លាសណាសំពេញទៅសម្រាប់វិនិយោគអ្នកក្លាសណាសំពេញទៅដោះស្រាយជីវភាពធ្ងន់ ផ្សេងផ្សេងទៅតាមប្រភេទរបស់គេនៅក្នុងសហរដ្ឋអាមេរិកឥឡូវនេះក៏កំពុងតែមានបញ្ហាសម្រាប់ប្រជាជនដែលក្លេកក៏ទទួលរងផលប៉ះពាល់ខ្លាំងដោយសារតើការបង្វិលសងនៅអត្រាការប្រាក់ឬក៏គោលនយោបាយនៃការដំណើរការអត្រាការប្រាក់របស់ Fed ហ្នឹងក៏កំពុងតែធ្វើឲ្យក៏មានបញ្ហាហើយក៏ជាអ្វីដែលរដ្ឋាភិបាលយកចិត្តទុកដាក់ដែរនៅក្នុងសហរដ្ឋអាមេរិកចំនួនអ្នកបោះបងចោលលំផ្ទះហ្នឹងក៏មិនទាន់មានសភាពមួយគូឲ្យក៏សមគល់ដែរតែបើយើងមើលនៅក្នុងតំបន់អាស៊ីគឺខ្លាំងនៅក្នុងប្រទេសវៀតណាមនិងប្រទេសថៃ ប្រទេសវៀតណាមប្រទេសថៃតាំងពីនេះគឺមានអ្នកបោះបង់ចោលគំជៃលូនច្រើនហើយនៅក្នុងសកខ្មែររបស់យើងយើងអាចដឹងដែរពីព្រោះយើងឃើញមានតែការផ្សព្វផ្សាយទៅលើបញ្ហាតែក្រុមហ៊ុនរឹបអស់នៅតែដែលជាប់ពាក់លូនតែបើសិនអ្នកដែលចំនួនវត្តមានអ្នកដែលគាត់បោះបង់ចោលខ្លួនឯងមិនមានទេនៅក្នុងប្រទេសខ្មែរអាចនិយាយថាគោលនយោបាយចំក្រោយនេះសេដ្ឋកិច្ចពិភពលោកទាំងមូមិនមានភាពប្រសើរទេហើយ តែតើជាមួយសហរដ្ឋអាមេរិកហ្នឹងក៏មិនមានភាពសាស្ត្រដែរនេះយើងនិយាយឈានចូលទៅក្នុងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកហើយរឿងដែលយើងត្រូវកត់សម្គាល់បន្ថែមទៀតតើជាមួយនឹងគោលយោបាយរបស់ OPEC និងរុស្ស៊ីគឺបានឈានចូលទៅដល់មួយផ្នែកទៀតហើយក្នុងការកាត់បន្ថយបន្ថែមនៅចំនួនផលិតប្រេងដែលគេជឿជាក់ថានៅក្នុងដើមឆ្នាំ2024នឹងតម្លៃប្រេងនឹងលោតផុតពី85ដុល្លារនៅក្នុងមួយបារ៉ែលអាចនិយាយថាយើងនឹងថក់ចូលទៅដល់តម្លៃ5000រៀល ក្នុងក្នុងប្រទេសខ្មែររបស់យើងឬក៏បែបណាយើងនឹងរងចាំមើលថាកោយុទ្ធសាស្ត្ររបស់ OPEC នឹងមានឥទ្ធិពលទេប្រសិនបើនៅតែបន្តការកាត់បន្ថយនឹងការដំឡើកាត់បន្ថយនឹងការផលិតរបស់ខ្លួនវិញ OPEC OPEC Plus និងរុស្ស៊ី អ uh, ឺ people តម្រូវការនៃការប្រាក់ប្រេងបច្ចុប្បន្ននេះគឺមានកម្រិតហើយគណៈបពផលិតច្រើនក៏ធ្វើឲ្យភ្លេងតាក់ថ្ងៃជាមួយនឹងតន្តកម្មសេដ្ឋកិច្ចដែរតើទៅទាំងជាមួយនឹងផ្នែកដឹកជញ្ជូនដែលសហរដ្ឋអាមេរិកបានដាក់ចេញហ្នឹងបានធ្វើឲ្យតម្លៃប្រេងហ្នឹងវិថិតក្នុងសម្ពិត្តក្រោម60ដុល្លារក្នុងមួយ barail យូណាមហើយរហូតដល់មានការកាលែងទៅតាមគោលយុទ្ធសាស្ត្របម្រាបផ្សេងៗអើបងប្អូនអញ្ចឹងយ៉ាងអាចនិយាយថានៅឆ្នាំ2024អាចយ៉ាប់ជាងឆ្នាំ2023អាចយ៉ាប់ជាង ហានេះបើសិនជាយើងនិយាយហើយបន្តែតិនជាមួយនឹងអ្នកធ្វើការរដ្ឋនៅក្នុងវិស័យនោមចេញនោមចោលនៅក្នុងវិស័យកាដេហានេះនិយាយការធ្វើការទេតាមបុគ្គលិកឬក៏ប្រធានផ្នែកក៏គាត់ធ្វើការហ្នឹងក៏គាត់និយាយដែរថាមានការធ្លាក់ចុះខ្លាំងនៅក្នុងត្រីមាសទី3របស់យើងហ្នឹងភាពស្នោតសកម្មទីកាដឹកជួរហ្នឹងក៏បន្តមានវាមើលទៅវាខ្លាំងជាត្រីមាសទី1និងទី2ទៀតជាអ្វីដែលដែលយើងឃើញហើយ អត្តនងនៅមានផលវិបាកច្រើនងាកមកទីផ្សារមាសវិញបងប្អូនងាកមកទីផ្សារមាសតម្លៃមាសនៅក្នុងថ្ងៃនេះស្ថិតនៅក្នុងតម្លៃ1944ដុល្លារនៅក្នុងអោនហើយបើនៅក្នុងជីវាស្ថិតនៅក្នុងតម្លៃ236ដុល្លារនៅក្នុងមួយជីតែទៅជាមួយនឹងតម្លៃហាងឆេងមាសបងប្អូនអាចសម្លឹងមើលនៅក្នុងតម្លៃ1950ដុល្លារនៅក្នុងមួយអោននៅក្នុងថ្ងៃនេះមុនការជែងផ្សាយរបាយការណ៍ទិន្នន័យសេដ្ឋកិច្ចណាំស្ថាបភិររុប៉ុន្តែបើសិនមិនក៏ការផ្សាយជែងហើយ បេសកកម្មមិនល្អទេបងប្អូនអាចមើលទៅក្នុងចំណេចលើគឺ1960ដុល្លារនៅក្នុង Out តែទៅជាមួយនឹងតម្លៃពេញចូលបងប្អូនអាចមើលនៅក្នុង1930និង35នៅក្នុងតម្លៃពេញចូលក្នុងថ្ងៃនេះនេះគឺជាតម្លៃពេញចូលហើយបើសិនការប្រែប្រួលតម្លៃមាននៅក្នុងថ្ងៃនេះនឹងមានការប្រែប្រួលបន្ទាប់ទៀតបន្តពីរបាយការណ៍ចប់ Tetar ឬក៏ Nan Pham Perro នឹងបញ្ហាជេងស្បាបបងប្អូនហើយយើងនឹងអាប់ដេតជូនព័ត៌មានបងប្អូននៅក្នុងថ្ងៃស្អែកសូមអរគុណសូមជម្រាបលា